មជួបស្រីត្រឹមតែជាតិនឹងហើយគុំរំពឹងថាបានជួបគ្នាជាថ្មីក្តីស្នេហ៍ជូចត់ឥតមានរាំងស្មីលេបមកលេបព្រួងរស់ដូចអើវជ័យទ្រពលូកស្រីដែលស្រីសងខាជាតិនិញជួបស្រីជាតិក្រោយបងអងអត់ស្ដាយស្រណោះពេលយើងលាបាយពីគ្នាពេលយើងរួមរងរស់ក្នុងកម្មវិធីស្គាល់ទុកស្គាល់សោកទឹកណែក្រុមគ្នាសູ່កំព្រាជាជាងមានគូសង្ឃឹមថាបានឃើញពន្លឺស្នេហ៍ខំនាំខំនំខំថែរាំងសាស្នេហ៍ដែលរៀបតស៊ូស្រាប់តែប្រែជាស្នេហ៍វិញចត់ជូនេះហើយមេរៀនគ្មានគ្រូស្នេហ៍គំរូដល់ជនអាប់ពបើស្លាប់លោជាងទ្រពរស់ក្នុងទុកឆាប់បលជាតិមុខប្រាថ្នាជួបស្នេហ៍តែគប់រួដោយត្រដោទល់ក្រគ្មានទ្រពជាជាងរស់នៅជាជនអាភ័ព្វជាត្រណមនៃស្នេហ៍ឬស្យ៉ា